មានរឿងមួយដែលខ្ញុំនិយាយជាច្រើនឆ្នាំមកហើយបងប្អូនហើយនិយាយតែម្នាក់ឯងហើយផ្សំនឹងសំឡេងរបស់យើងវាតូចទៀបវាខ្សោយទៀតអញ្ចឹងការលឺតោកទៀតក៏វាមិនបានឆ្ងាយក៏ប៉ុន្តែថ្មីថ្មីនេះមានបុគ្គលម្នាក់ដែលមិនសាមញ្ញដូចជាខ្ញុំគាត់បានលើកនិយាយបាទហើយអញ្ចឹងក៏ខ្ញុំនឹកឃើញនិយាយពីករណីនេះឡើងវិញគឺការទាញប្រយោជន៍អំពីសម្រស់ក៏ដូចជាសោភ័ណសន្តិភាពនេះនៃផ្កាអឺអុកញ៉ាតកែកយខ្ញុំភ្លេចឈ្មោះគាត់ហើយអុកញ៉ាក្មេងធ្វើកែកយបាទគាត់និយាយនៅក្នុងសូររបស់អ្នកនាងណានាធីបគាត់បានបង្ហើបពីជាក្តីសុបិនរបស់គាត់ជាផែនការគាត់ទៅថ្ងៃមុខបើសិនជាលទ្ធភាពឬមកក៏បើអាចគឺគាត់ចង់អឺបង្កើតជាឧស្សាហផ្កាមួយនៅក្នុងរាជធានីភ្នំពេញរបស់យើង ខ្ញុំធ្លាប់ទៅអង្គុយនៅក្នុងកម្មវិធីសមាគមមួយជាមួយនឹងបងដារីខ្ញុំប្រាប់គាត់ថាបងខ្ញុំសម័យមើលថាចង់ឲ្យទីក្រុងរបស់យើងវាស្អាតហើយរំលេចឡើងវិញការដាំអឺដើមកង្កោកតាមមហាវិថីហើយដល់ពេលដល់រដូវនៅជប៉ុនគេមានសាគូរ៉ាគេផ្កាឈូកដល់ពេលយើងដល់រដូវមួយគឺក្រហមងឿហ្មងហើយទេសចរទាំងអស់គ្រាន់តែគេបិទភ្នែកសម័យទីក្រុងភ្នំពេញគេឃើញភាពក្រហមទឹកក្រូចនៃផ្កាកង្កោកដើមកង្កោកហ្នឹងអាហ្នឹងគឺជាអត្តសញ្ញាណមួយដ៏លយមែនតើហើយយើងធ្លាប់សាកល្បងម្ដងហើយវាលយមែនហើយយើងហើយម៉ូណារីគាត់ក៏សើចហើយគាត់ថាអាហ្នឹងវាពិបាកអីចឹងណាអាហ្នឹងនៅតែជាក្តីសម័យរបស់ខ្ញុំចឹងអញ្ចឹងថ្ងៃហ្នឹងខ្ញុំមានលទ្ធភាពខ្ញុំមានលុយមែនខ្ញុំសុំ sponsor មហាវិថីមួយគឺដើមកង្កោកខ្ញុំដាក់លុយថែរាល់ខែហ្មង ហើយនេះខ្ញុំនិយាយច្រើនឆ្នាំហើយក៏និយាយច្រើនដងដែរបាទក៏ប៉ុន្តែដូចនិយាយចឹងដោយថាតែយើងវាអត់ជាអ្នកមានឥទ្ធិពលអីនៅលើបណ្ដាញសង្គមអញ្ចឹងអាការលើកទៅទីរបស់យើងក៏វាអត់បានឆ្ងាយដែរក៏ប៉ុន្តែឥឡូវខ្ញុំនឹងនិយាយទៀតអឺកាលនោះខ្ញុំនិយាយថាអញ្ចេះអឺបើសិនជាមានលទ្ធភាពយើងគួរតែរើសទីតាំងណាមួយនៅក្នុងរាជធានីភ្នំពេញហើយបើសិនជាខ្ញុំតែម្ដងអឺយកផ្លូវនរោត្តមដោយសារផ្លូវនរោត្តមជាផ្លូវមុខមាត់មួយរបស់កម្ពុជាហើយដាក់ដាំដើមកាផ្កាដែលមានសក្តានុពលរបស់កម្ពុជាមានដូចជាផ្កាកង្កោកផ្កាលឿងរាជផ្កាតបែកព្រៃហើយផ្កាទាំង3ហ្នឹងកង្កោកពណ៌ទឹកក្រូចស្រស់អឺតបែកព្រៃក្រហមអឺស្វាយខ្ចីបាទដែលឡែកលឿងរាជគឺលឿងស្រស់ហើយផ្កាទាំង3ហ្នឹងគឺផ្កានៅក្នុងរដូវជំនួសនេះគឺរដូវចូលឆ្នាំអញ្ចឹងយើងសម័យបើសិនជាយើងរើសយកទីតាំងណាមួយឥឡូវជាទីជាទីហោរបស់ខ្ញុំគឺវិថីមហាវិថីព្រះនរោត្តមបាទបើសិនយើងដាំផ្កានឹងចម្រោះចម្រោះគ្នាកង្កោកលឿងរាជតបែកព្រៃឆ្លាស់ទៅហើយយើងរងចាំមើលដល់រដូវដែលវាផ្កានៅពេលដែលវាផ្កាពេញសាច់ពេញកម្លាំងរបស់វាតើវានឹងចេញជាអ្វីចេញជាផ្កាហ្នឹងឯងបាទចេញជាផ្កាក៏ប៉ុន្តែវាជាទិដ្ឋភាពសិល្បៈបាទដែលវាផ្ដល់នៅភាពតាក់ទាញខ្លាំងបាទយើងនិយាយអំពីចំណុចនេះយើងអាចសម្លឹងទៅមើលសក្តានុពលទេសចរនៅតាមប្រទេសនានាវិញជាក់ស្ដែងឡើយដូចហូឡង់ហូឡង់ជាប្រទេសអឺវាលទំនាបអត់មានជ្រោះជ្រងចលងដងអូភ្នំអីទេបាទអញ្ចឹងដើម្បីតាក់ទាញភ្ញៀវទេសចរថាគេទៅគេបង្កើតអីគេបង្កើតសួនផ្កាសួនផ្កាដែលធំបំផុតសួនផ្កាទូលីបធំបំផុតនៅលើពិភពលោកពិភពលោកដូចជានៅហូឡង់ហ្នឹងបងប្អូនដូចហូឡង់ហ្នឹងឯងបាទអញ្ចឹងមនុស្សដែលទៅលេងហូឡង់គឺកម្រចោលសួនផ្កាណាបាទហើយប្រទេសជាប់ខាងយើងហ្នឹងបាទនៅខេត្តរបស់គេមួយខ្ញុំមិនចង់និយាយឈ្មោះក៏គេតាក់ទាញភ្ញៀវទេសចរកម្ពុជាយើងឲ្យទៅលេងប្រទេសគេក៏ទៅលេងសួនផ្កាគេនឹងដែរបាទអឺជារួមបើសិនជាផ្កាមួយផើងផ្កាមួយដើមវាគ្រាន់តែជាផ្កាសាមញ្ញមួយណាក៏ប៉ុន្តែវាមិនមានភាពតាក់ទាញអីនោះទេក៏ប៉ុន្តែនៅពេលដែលផ្កាមួយជួរពីរជួរឬមួយក៏10000ដើមវាទៅជារូបភាពសិល្បៈមួយជាក់ស្ដែងដូចវត្តពុទ្ធគិរីបាទបងប្អូនស្គាល់ជឿថាបងប្អូនស្គាល់វត្តពុទ្ធគិរីតាក់ទាញភ្ញៀវទេសចរមិនធម្មតាដែរប្រហែលឆ្នាំកន្លងមកឥឡូវយើងឥឡូវអាចថាថាយើងស្ងាត់ខ្លះវិញក៏មិនដឹងបាទក៏ប៉ុន្តែប្រហែលឆ្នាំមុនមកគឺតាក់ទាញភ្ញៀវទេសចរច្រើនជាទូទៅវត្តអារាមរបស់យើងគឺជាទីកន្លែងសម្រាប់ប្រតិបត្តិធម៌របស់ព្រះសង្ឃបាទមិនមែនជាគោលដៅទេសចរទេក៏ប៉ុន្តែវត្តពុទ្ធគិរីបាន បានបន្ថែមសក្តានុពលខ្លួនឯងដែលអាចទាក់ទាញភ្ញៀវទេសចរបានដោយសារដោយតាមរយៈអីបងប្អូនគឺតាមរយៈឧទ្យានព្រះពុទ្ធរូបដែលគណៈកម្មការវត្តឯកភាពគ្នាសាងសង់ដាក់បន្ទប់ព្រះអង្គទូចទូចប្រហែលជាប៉ុនប៉ុនម៉ាដៃហើយអត់ខ្ញុំអត់ដឹងថាចំនួនប្រហែលប៉ុន្តែអាចនិយាយបានថាចូលម៉ឺនអង្គទេដឹងបាទរៀបទៅជាខ្សែអញ្ចឹងទៅមើលទៅជារូបភាពសិល្បៈមួយហើយជាលទ្ធផលគឺអាចទាក់ទាញភ្ញៀវទេសចរឲ្យទៅដល់វត្តអឺពុទ្ធគិរីហើយតាភ្ញៀវទេសចរទៅដល់បាទបានបច្ច័យចូលបុណ្យចូលអីហើយក៏ធ្វើឲ្យសេដ្ឋកិច្ចក្នុងតំបន់ហ្នឹងវាចាប់ផ្ដើមមានសកម្មភាពដែរបាទតែមនុស្សទៅដល់អញ្ចឹងសេវាកម្មនឹងកើតឡើងហើយបាទសេវាកម្មដឹកជញ្ជូនភ្ញៀវសេវាកម្មលក់ម្ហូបអាហារភេសជ្ជៈអីចឹងទៅបាទណាឃើញបង្កើតការច្នៃប្រឌិតតែបន្តិចឯងឥឡូវត្រឡប់មកយើងវិញបាទអង្គញាអីខុនទេនេះតែឥឡូវកុំឲ្យវិញឆ្ងាយហៅថាតកែកអញ្ចឹងចុះបាទគាត់ថាគាត់ចង់បង្កើតអញ្ចឹងដូចគ្នានៅក្នុងក្រុងភ្នំពេញបាទអញ្ចឹងបើខ្ញុំគ្រប់គ្រង 100% ក៏ដោយហើយថ្មីថ្មីនេះខ្ញុំឃើញអឺនៅខេត្តខ្ញុំខេត្តកំពង់ឆ្នាំងឃើញវាជារូបភាព AI ទេដែលអ្នកប្រើប្រាស់បណ្ដាញសង្គមគាត់និមិត្តចេញមកគឺផ្លូវអាផ្លូវក្បាត់ក្រុងថ្មីហ្នឹងបាទគឺមានផ្កាកង្កោកដុះហូរហែវមើលទៅស្អាតស្អាតមែនទែនបាទឥឡូវយើងមិនចាំបាច់និយាយអឺទៅលើផែនការអនាគតទេសូម្បីតែជាក់ស្ដែងឥឡូវនៅខេត្តបាត់ដំបងផ្លូវទៅបណ្ណន់ភ្នំបណ្ណន់អ្វីដែលជាទីចាប់អារម្មណ៍ចំពោះការធ្វើដំណើរទៅលេងនៅទីនោះមនុស្សសឹង10ដល់10គឺចាប់អារម្មណ៍ទៅផ្កាកង្កោកដែលដុះរាយប៉ាយតាមមុខផ្ទះរបស់ប្រជាពលរដ្ឋអញ្ចឹងអាហ្នឹងវាជាខ្ញុំមិនដឹងថាជាដើមកង្កោកផ្កាកង្កោកដែលដុះដោយខ្លួនឯងឬមួយក៏ដុះតាមអឺផែនការរបស់មូលដ្ឋានអីពីជំនាន់មុនមកមិនដឹងទេក៏មិនដែរយើងមកឃើញជាក់ស្ដែងផ្លូវទៅបណ្ណន់គឺមានដើមផ្កាកង្កោកច្រើនហើយនៅពេលរដូវចូលឆ្នាំគឺផ្កានឹងរីកមកស្អាតណាបាទថតរូបមកក៏ស្អាតដែរបាទហើយក្រោយមកគឺឃើញអភិបាលនៃគណៈអភិបាលខេត្តបៃលិនបាទលោកជំទាវបានស្រីមុំក៏បានដាក់ចេញនៅផែនការដាំដើមកង្កោកនេះឲ្យច្រើននៅក្នុងភូមិសាស្ត្រខេត្តរបស់លោកជំទាវដែរបាទអញ្ចឹងក្រុងភ្នំពេញដូចគ្នាអានេះជាគំនិតបងប្អូនខ្ញុំមិនដឹងថាតើវាអាចធ្វើបានទៅកម្រិតណាព្រោះថាធ្វើជាក់ស្ដែងផែនការរបស់ក្រុងគេអាចមានផែនការ1 2 3 4 5ឬមកគាត់ថាបើធ្វើទៅវាប៉ះពីអីចេះណានេះគាត់ថាឥឡូវយើងនិយាយក្នុងលក្ខខណ្ឌថាបើសិនជាអាចទៅរួចបាទយើងសម័យថាផ្លូវនៅរោដំហ្នឹងឥឡូវគាត់ថាយើងមិនដាក់ផ្កាទាំង3ពណ៌ហ្នឹងទេតែដាក់តែកង្កោកហ្នឹងក៏បានដែរក៏ប៉ុន្តែខ្ញុំថាដាក់ទាំង3គឺវាទិដ្ឋភាពរឹតតែប្លែកមួយកង្កោកយើងធ្លាប់ឃើញហើយបាទធ្លាប់ឃើញនៅបៃលិនធ្លាប់ឃើញនៅកពតធ្លាប់ឃើញនៅបាណន់បាទក៏ប៉ុន្តែបើយើងបង្កើតទិដ្ឋភាពមួយទៀតបាទកង្កោកលឿងរាជតបែកព្រៃបាទ3ហ្នឹងបាទមួយស្វាយមួយលឿងមួយទឹកក្រូចហើយផ្កានៅរដូវជាមួយនេះគឺដូវចូលឆ្នាំហ្នឹងឯងយើងសម័យមើលថាតើវាទិដ្ឋភាពប៉ុណ្ណាឧទាហរណ៍ជាក់ស្ដែងមួយទៀតប្រទេសជប៉ុនគេអាចទាក់ទាញទេសចរបានមួយចំណែកធំតាមតែរយៈផ្កាសាគូរ៉ារបស់គេនោះឯងបាទឲ្យតែរដូវផ្កាសាគូរ៉ារិចគឺជា high season សម្រាប់ដំណើរទេសចរសម្រាប់កម្មវិធីទេសចរទៅប្រទេសជប៉ុនហើយអញ្ចឹងកន្លងមកយើងអត់ដែលបានទាញប្រយោជន៍ពីផ្កាទេក៏ប៉ុន្តែបើសិនជាអាចអនាគតយើងអាចធ្វើបានបាទអាយើងសក្តានុពលដែលយើងមានស្រាប់ពាក់ព័ន្ធនឹងប្រាង្គប្រាសាទឬមួយក៏តំបន់ធម្មជាតិអីផ្សេងហើយអីផ្សេងនោះគឺវាជាសក្តានុពលយើងស្រាប់ហើយក៏ប៉ុន្តែបើយើងមានជំនឿបន្ថែមទៀតបាទព្រោះមនុស្សធ្វើការប្លែកច្រើនហើយមែនទេណារឿងផ្កានេះមនុស្សមិនថាប្រុសណាមិនថាស្រីគឺចូលចិត្តណាបងប្អូនបាទគឺចូលចិត្តថតរូបហើយថតរូបគឺស្មើនឹងការផ្សព្វផ្សាយដោយឥតគិតថ្លៃបាទម្នាក់ម្នាក់មាន platform បណ្ដាញសង្គមមួយរឿងខ្លួនបាទថតតែមកប៉ុស្តិ៍ពីរប៉ុស្តិ៍បង្ហោះទៅមិនមែនឃើញតែក្នុងស្រុកទេបាទឃើញ worldwide បាទនេះយើងនិយាយតែភ្ញៀវទេសចរក្នុងស្រុក ជាប្រជាពលរដ្ឋកម្ពុជាយើងផងក៏ប៉ុន្តែភាពតាក់ទាញវាវាបាចសាចទៅដល់ភ្ញៀវទេសចរអន្តរជាតិទៀតបាទបើសិនជាថារូបភាពរបស់យើងនឹងវាល្អល្អឯកល្អល្អះដូចសាកូរ៉ារបស់ជប៉ុនបើយើងចេះផ្សព្វផ្សាយយើងចេះលើកកម្ពស់យើងក៏នឹងនឹងជារបស់ដែលជាទីពេញនិយមដូចគ្នាហើយតែពេញនិយមគេមកគេមកថតថតឲ្យផ្សាយគេជួយផ្សាយយើងបាទប្រសើរជាងយើងផ្សាយខ្លួនឯងចំណាយលុយយកទៅផ្សាយលើ CNN នេះផងណាអញ្ចឹងនឹងឯងនេះខ្ញុំជាការលើកនិយាយសារជាថ្មីពាក់ព័ន្ធនឹងគម្រោងក៏ដូចជាផែនការទាញយកអត្ថប្រយោជន៍ពីសោភ័ណភាពនៃផ្កាពីសិល្បៈនៃផ្កាបាទបើសិនជាផ្កាមួយដើមផ្កាមួយតងវានៅតែជាផ្កាមួយតងក៏ប៉ុន្តែបើផ្កាមួយសួនផ្កាមួយជួរផ្កាពីរជួរអានោះគឺជារូបភាពសិល្បៈបាទដោយដែលយើងឃើញសក្តានុពលតាក់ទាញនៃផ្កាសាកូរ៉ារបស់ប្រទេសជប៉ុននោះឯង។